ជួបម្នាក់សិក្សាស្វាគមន៍មកកាន់ Khmerរៀនជំនាញ Computer នៅថ្ងៃនេះខ្ញុំនឹងបង្រៀនបងប្អូនអំពីកម្មវិធី Adobe Photoshop របៀបកាត់តភាព Design ផ្សេងៗនេះគឺជាលំហាត់ដែលខ្ញុំបង្រៀនបងប្អូនគឺមួយចំណុចនិយាយអំពីការដាក់រូបភាពចូលទៅក្នុង set ផ្សេងៗបាទគឺ Layer Grid បាទទី1យើងចុច Layer Gridding Clipping Mask អក្សរកាត់វាគឺ Control បូក Alt បូក Control បូក G ដើម្បីដាក់រូបភាពនេះចូលអូខេអញ្ចឹងមេរៀននេះខ្ញុំគិតថាមានប្រយោជន៍សម្រាប់មិត្តសិក្សាហើយរៀនទៅគឺបងប្អូនអាចប្រើប្រាស់បានទាំងអស់ណាអញ្ចឹងពាក្យច្រើនការដាក់រូបចូលក្នុង set ពីមួយវាជាភាព design មួយដ៏សំខាន់ដែរសម្រាប់បងប្អូនគួរតែចេះបាទអញ្ចឹងយើងចូលទៅបើករូបភាពទាំងអស់គ្នាអូខេចុច Control O ហើយខ្ញុំបើករូបភាពណាមួយដែលខ្ញុំចង់ដាក់ហើយខ្ញុំចុច OK ចឹងរូបភាពនេះវាទូបន្តិចណាចាប់មកឆ្វេងទាញមកអូខេហើយខ្ញុំបិទចោលចឹងយើងបរិយារូបនេះគឺ Control T Control T វាជាប់ទៀត Alt Shift Alt ចាប់មកឆ្វេងវាហើយដាក់បាច់នេះចោល Enter ចឹងរូបនេះនឹងវានៅលើអញ្ចឹងរូបយើងនេះនៅលើបន្ទាប់អានេះទៀតដូច្នេះយើងទាញរូបយើងនេះមកជាប់ជាមួយនឹងរូប layer នេះរូបភាព set នេះយើងគុំអញ្ចឹងវារូបយើងនៅលើ set នេះនៅក្រោមដូច្នេះបងប្អូនចាប់រូបនេះដាក់លើនេះមកហើយបងប្អូនចុចយក layer gridding អានេះគេហៅថា gridding clipping mask បាទអញ្ចឹងយើងអាចចូលលើនេះ layers អូខេហើយបន្តមកគឺ create clipping mask បាទដែលសូកាត់វា Alt បូក Control បូក G បងឃើញទេរៀងបែបនេះរួចហើយយើងអាចចុច Control T រីករួមទៅតាមយើងចង់បានអូខេហើយសេរីទៅតាមយើងចង់បានហើយបែបនេះអានេះគឺប្រើបបលនៅប្រើមកEnter ហើយវាចង់ឲ្យវាភ្លឺបន្តិច Control M Control បូកអក្សរ Mចេញមកអបចេះមួយទៀតអូនរីកវាទៅលឺអីចឹងដែរអូខេអញ្ចឹងបានជាបែបនេះឥឡូវយើងចូលទៅដាក់រូបភាពនៅក្នុងក្រោមនេះគឺបងប្អូន Control O Control O បើករូបហើយយើងចុចម្ដងទៀតរូបនេះម្ដងហើយចុច OK ចុច Openចឹងយើងបានរូបនេះយើងទាញវាចុះមកក្រោមបរិមាណឆ្វេងទីបែបនេះហើយចាប់ឲ្យឆ្វេងទីម្នាក់លើ background យើងនេះហើយគឺបិទវាចោលអញ្ចឹងរូបនេះគឺ layer យើងនេះទៅខាងលើនេះត្រូវហើយអញ្ចឹងអានេះវានៅខាងលើវាបាទអញ្ចឹងវាត្រូវរូបទៀតណាដូច្នេះបងប្អូនចុច Control T ដើម្បីព្រីករូបហ្នឹង Shift Alt ចាប់ឲ្យឆ្វេងទីព្រីកទៀតអូខេឬហើយ Enterចឹងបងប្អូនប្រើកាត់នេះក៏កាត់ពីវាក៏បានដែរគឺ Alt បូក Control បូក G ឥឡូវខ្ញុំចុចហើយAlt បូក Control បូក G
ឲ្យឆ្វេងដើម្បីបង្កើតទីតាំងបែបនេះហើយបងប្អូនលែងទៅវាចេញរៀងបែបនេះហើយបើសិនជាអត់ចង់បានប្រកបខ្មៅយ៉ាងទេមើលនៅកន្លែងនេះបងប្អូនមើលទៅកន្លែងនេះអូខេយើងដកវាយកអាណូទៅលើវាយើងវាចុះហើយឬក៏បងប្អូនចុចលើវាយើងយកអាណូកន្លែងនេះមកបានហើយកន្លែងនេះយើងពណ៌ទៅតែយើងចង់ដាក់រូបក្នុងនោះអត់អីទេអូខេឥឡូវយើងនឹងដាក់រូបចូលទៅក្នុង step នេះម្ដងទៀតតែបងប្អូនចុច Ctrl O ទៅបើកមើលរូបដែលយើងត្រូវការបាទដាក់គោលការណ៍នេះចូលហើយយើងចុច OK Open អញ្ចឹងយើងបានរូបនេះហើយយើងទាញរូបគោលការណ៍មកដាក់ក្នុងផ្ទៃ background យើងនេះហើយបិទវាចោលហើយយើងចាប់រូបនេះមកដាក់នេះអញ្ចឹងរូបនេះវានៅលើជាមួយគ្នាហើយរូប set ដែលយើងគូនេះវានៅក្រោមរូបដែលយើងចាប់ដាក់ហើយដើម្បីបងប្អូនឲ្យរូបនេះរូបគោលការណ៍នេះវានៅខាងក្រោមវានៅខាងលើរូបយើងនេះណាបាទយើងclipping mask កើតអូខេអញ្ចឹងយើងទៅ clipping mask គឺបងប្អូនចុច Ctrl T សិន Shift Alt ឲ្យជាប់រីកវាសិនរូបហ្នឹងហើយ Enter ហើយយើងទៅ clipping mask គឺបងប្អូនចុចអក្សរកាត់មកនេះដាក់ថា Alt បូក Ctrl បូក G Alt បូក Ctrl បូកអក្សរ G គឺវាចូលបែបនេះហើយបងប្អូនឃើញឡើងនេះទេដោយសារយើងគ្លីកស្មើអញ្ចឹង Ctrl T Shift Alt បងប្អូនអាចទីរីកបានអូខេទីរីករូបវាបានណាអញ្ចឹងរៀងហ្នឹងគឺវាបានអញ្ចឹងហើយ Enter អូខេបាទនេះអូខេអូខេហើយបងប្អូនចង់ចាប់ផ្ទៃ background នេះខ្ញុំនឹងបង្ហាញផ្ទៃ background មួយទៀតបងប្អូនអាចចូលទៅក្នុងឧបករណ៍មួយនេះយើងចាក់ពណ៌ធម្មតាឬ gradient ខាងលើនេះដល់ពេលបងប្អូនចូលយកបែបនេះវាមានទាំង gradient ហើយវាមានទាំងចាក់ពណ៌ធម្មតាបងប្អូនចង់យក gradient ចូលយក gradient គឺបងប្អូនចុចយកលើនេះបាទវានឹងចេញទាំងបែបនេះបងប្អូនចុចលើវាឲ្យ gradient យើងតែម្ដងហើយវាចុះឡើងកន្លែងនេះគឺយើងអាចបរិយាវាយថា90វានឹងឲ្យបែបនេះបងប្អូនវាយថា30ជាងវានឹងឲ្យបែបនេះឬក៏កន្លែងនេះយើងអាចញីចុះឡើងបានឬអាចដកវាបែបនេះបានអញ្ចឹងបងប្អូនចុចលើវានេះទាញបែបនេះគឺវាបានបន្ថែមអូខេរួចហើយបងប្អូនអូសមកព្រោះអានឹងវា gradient យើងចុចអូសវាបែបនេះមកចាប់មកឆ្វេងអូសលើ background យើងអញ្ចឹងមកហើយលែងទៅបាទវានឹងឲ្យផ្ទៃ background យើងគាំងនេះណាកុំព្យូទ័រយើងវាគាំងចាក់ព្រីទៀតចាក់ព្រីទៀតមកបងប្អូនទាញអស់ទៅមកវាឲ្យអត់អូខេចឹងឲ្យមកនេះអូខេយើងយកប៉ុណ្ណឹងហើយបងប្អូនអាចតែង style អានេះបានទៀតអូខេហើយមេរៀននេះគឺខ្ញុំបង្ហាញប៉ុណ្ណឹងអូខេបងប្អូនអាចយល់ទេអញ្ចឹងគឺខ្ញុំដាក់រូបខ្ញុំមួយចូលទៅក្នុងនេះខ្ញុំដាក់រូបមួយទៅដែរដើម្បីរំលឹកបងប្អូនបើកន្លែងពណ៌ខ្មៅខ្ញុំអត់ចង់បានទេខ្ញុំចុចនៅកន្លែងនេះខ្ញុំយកដំណោហើយគឺខ្ញុំនឹងដាក់រូបខ្ញុំចូលនៅក្នុងនេះខ្ញុំបើក Ctrl O ដើម្បីបើករូបភាពរបស់ខ្ញុំអូខេឥឡូវខ្ញុំទៅបើករូបរបស់ខ្ញុំហើយខ្ញុំរកមើលរូបថតខ្ញុំហើយចុច OK ហើយខ្ញុំបានរូបខ្ញុំបានមិនសូវច្បាស់ទេខ្ញុំ
នឹងតើតើមានរូបយើងនៅខាងលើរូបដែលខ្ញុំប្រាប់នេះណាហើយយើងចុច Control Alt អក្សរ G នេះបាទ Control Alt G ចឹងរូបខ្ញុំនៅក្នុងមុំមួយហើយខ្ញុំចុច Control T Shift Alt ខ្ញុំទៅមុំវាបាទចឹងបងប្អូនអាចបាទរូបនេះថាអីដោយសារតែ background យើងមូលណាវាគឺបងប្អូនបាននេះហើយបងប្អូនចង់បានបន្ទាត់អស់នេះវា style បងប្អូនគាត់ចូលលើវាទៅហើយកន្លែងនេះអស់បន្ទាត់ចេញបន្ទាត់បងប្អូនចុចលើវាទៅអូខេវាឲ្យយើងហើយបាទអូខេចុចលើរូបបាទលើរូបមួយមកនេះចុចលើចូលលើ layer បន្ទាត់នេះបាទហើយចុចលើ save ទៅហើយដាក់បន្ទាត់មកចង់បង្ហាញបងប្អូនsell វានៅក្នុង Photoshop ណា sell វាជារូបភាពបាទអូខេចឹងឡើយខ្ញុំចូលទៅ download រូបភាពមួយសិនបាទខ្ញុំ download រូបភាពមួយអូខេ Photoshop logo មួយសិនអូខេចឹងខ្ញុំ download រូបភាពមួយសិនចឹងយករូបភាពនេះចុះខ្ញុំចុចមើលស្ដាំយក save as image save ជា image ហើយវាខ្ញុំដាក់នៅក្នុង background នេះហើយខ្ញុំចុច save ឥឡូវខ្ញុំនឹងចូលទៅគូររូបនឹងមួយទៀតដាក់ background នេះគូររូបនឹងដែរបញ្ជាក់បងប្អូនចេះប្រើមកចឹងខ្ញុំយករូបអីផ្សេង
ok anh chẳng cứ trong vòng đến bóng ôn của phần nắng mà được luôn cả rụp hiệp ở lấy những chỗ xeo chỉ rụp hiệp hai bóng ôn cho chụp phá ở cho chụp hiệp là xeo á rồi bóng ôn bay chung một lần tới rồi lại ní bóng ôn chỉ rơi dọc hàng chê bạch được có chê vị trí thôi đặt được luôn desktop trong đấy rồi chụp xéo và đi hỏi chuyện ok bóng ôn thôi standby lại đi muối và cho từ mưa rụt đại dương design mảnh check bằng sự đám dọc địa thà reduce ok chẳng cứ đây như tại sao những tảng về sau chẳng nên còn khởi nên chỉ rụt hiệp vậy chẳng thường chạm bề cao này ấy cho bà ôn tích cho khi ônนี่คือnhóm thưa là anh chết đến đấy ôn ôn trong thưa background biết hỏi về bài phương từ sau có bị kinh trẻ thế ôn trong chạm background đấy ôn bị control and bởi vì trang là cái quay đặt một xong tại vì thì xong thì mai chân tới và tôi hỏi cứ quay đấy và đặc biệt là những anh được việc đó cm solution là bay rối ở chỗ mặt ồ bằng là những quay chung quay chân tới đấy đi và bạn đi thì lấy 4 và vương một đôi nhôm chảy máu và bạn đi tới tôi hỏi một con chị ok từ bạn background đấy mình đi cặp lại nè ok tới vì bạn background chị hỏi một ô điện design những dòng điện này nó chắc một cái dòng điện này ok chẳng đi nhìn tại phần năng thế ok chẳng sự không thà mất đẹp sắc xa nâng dối lời cầm vị trí Adobe Photoshop để chung bầu riêng này vị trí nhí hỏi ra bàn chẳng sketch chung nhí ở con tràn và kênh chân video này xongជួយ subscribe លើ channel ខ្ញុំផងហើយចុចសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីៗល្អៗពី channel កំសាន្ត99បង្រៀនដោយគ្រូផងអរគុណច្រើនសូមជម្រាបលា